ឯនេះបានមកលេងស្រុកឥឡូវមកក្រឹកអាំកទួតកទួតផ្លែច្រើនតែវាអត់សូវទាន់រីកធំទៅមិនបាទេជួអានេះធំវ៉ាបានញ៉ាំបាល់មកតែនេះវាអត់ទាន់ពេញសាច់ល្អបងញ៉ាំអាចចាំជូរវិញជូរតិចក៏អត់ចូលសូវនេះដែរនេះសម្រាប់អ្នកចូលចិត្តជូរអីត្រូវក្រឹបកទួតចាំមើលចាំរៀនមើលរបៀបធ្វើតណាប់ធ្វើតណាប់កោតណាប់អីម្បាល់តែម៉េចម្បាល់ទេពេលកន្ទុះនេះអត់សូវផ្អែមទេតែខ្ញុំអត់សូវអត់សូវប្រកែខែមជូរវិញជូរតែវាអត់តន់រីករីកអស់ហើយវានៅធំជាងនឹងទៀតមិនបាន